យើងចោលនៅលើពធរនីនឹងបីដូចជាដីនៅចោលគ្រប់កន្លែងចឹងចឹងបានពិធីបន់សពគេតែងធ្វើពិធីបាយប្រាជ្ញលេងនឹងគេចង់ដើម្បីអីដើម្បីឲ្យយើងអ្នកនៅរស់នឹងរៀនពិចារណាថាអាសាច់ស្បែកសក់តសៃឆ្អឹងរបស់យើងនឹងតែងតែចោលរត់រាយដូចអាលេខដែលគេពងអាបាយតាមផ្លូវនឹងចឹងជាតិនឹងមកកើតនៅតែខ្មៅស្លាប់នៅតែខ្មៅគេដុតគេបូជាចោលសាច់ចោលឆ្អឹងនៅតែខ្មៅដាច់ខ្យល់ពីតែខ្មៅទៅកើតនៅព្រៃវែងទៅចោលសាច់ចោលឆ្បឹងនៅព្រៃវែងស្លាប់ខ្យល់ដាច់ចោលពីព្រៃវែងទៅកើតនៅកំពង់ចាមទៅចោលសាច់ចោលឆ្អឹងនៅកំពង់ចាមដាច់ចោលពីកំពង់ចាមទៅកើតនៅតកែវអាត្មាចោលសាច់ចោលឆ្អឹងនៅតកែវដាច់ចោលពីតកែវទៅកើតនៅសៀមរាបទៅចោលសាច់ចោលឆ្អឹងចោលសក់ចោលស្បែកនៅសៀមរាបនោះទៀតដើរតែចោលដូចលៀចដែលគេបាចតាមផ្លូវនឹងចឹងគេឲ្យយើងពិចារណាចឹងហើយគ្រាន់តែការជួបព្រាត់ជួបព្រាត់ចំណែនប្រច័ននិនទាសុកទុកស្រឡាញ់ស្អប់ហ្នឹងគ្រាន់តែជួបហ្នឹងមិនមែនមួយជាតិទេទាំងអស់គ្នាហ្នឹងញោមញោមមុខអាត្មាហ្នឹងជួនកាលជាតិមុនធ្លាប់ជាឪពុកអាត្មាជាម្ដាយអាត្មាជាញាតិជាបងជាប្អូនអញ្ចឹងបានលោកអ្នកប្រាជ្ញគេតែងទូមានយើងថាកុំឲ្យចំណែនគ្នាកុំឲ្យឈ្នាននេះគ្នាហ្នឹងណាយាយគេឲ្យយើងរៀនស្រឡាញ់គ្នាកូនយើងកូនគេហ្នឹងវាមើលអត់ឃើញជួនកាលអាកូនឯងពងអាចំណែនឈ្នាននេះពងអាខឹងពងអាចង់ឲ្យវានេះហ្នឹងស្រាប់បច្ច័យដនអីអាជាតិមុនអាកូនហ្នឹងត្រូវជាជក់ជាចៅទួតឯងត្រូវជាក្មួយឯងក៏វាមិនដឹងហ្នឹងហើយបើពិចារណាឲ្យល្អិតទៅអាសัตว์ដែលកំពុងអាលើកហូបដាក់ក្នុងមាត់ហ្នឹងអាហ្នឹងមិនដៅត្រូវជាញាតឯងក៏មិនដឹងហ្នឹងបើយើងពិចារណាពីវត្តដាក់ណាព្រោះវាវិលកើតស្លាប់កើតស្លាប់កើតស្លាប់លោកសំដែងតែវត្តដាក់ហ្នឹងវាវិលដូចដីដែលជាប់នៅកង់អាទេសចឹងអាទេសហ្នឹងវាវិលដល់ណាអាដីហ្នឹងវានៅតែវិលតាមជាប់កង់ហ្នឹងរហូតនឹងវិលចុះវិលឡើងវានៅតែកង់ចឹងអាវត្តដាក់ហ្នឹងគឺកើតស្លាប់កើតស្លាប់តិចទៅទៅកាមភពតិចទៅទៅរូបភពតិចទៅអរូបភពវាវិលចុះវិលឡើងចឹងបានគេអត់ឲ្យយើងស្អប់គ្នាហ្នឹងណាញោមព្រះលោកបង្រៀនយើងឲ្យមានមេត្តាចិត្តដល់គ្នាហ្នឹងព្រោះណាហ្នឹងដែលយើងកំពុងតែស្អប់ហ្នឹងចៃដន្យជាតិមុនជាកូនយើងជាឪពុកយើងជាញាតិយើងហើយជួនកាលណាហ្នឹងពីមុនអត់ត្រូវជាញាតិយើងប៉ុន្តែឯងដាច់ខ្យល់មុនវាស្រាប់តែដាច់ខ្យល់ខឹងវាអាជីវនចិត្តហ្នឹងទៅកើតនៅក្នុងពោះវាហ្នឹងក៏មានហ្នឹងវាចឹងចឹងបានព្រះលោកថាឲ្យយើងរៀនផ្សាយមេត្តាចិត្តស្រឡាញ់គ្នាសង្គ្រោះគ្នាហើយសេចក្តីទុកហ្នឹងកុំឲ្យវាកើតខ្លាំងហ្នឹងដោយសារអីបានអាត្មាថាឲ្យរៀនកាត់សេចក្តីទុកហ្នឹងដោយសារអាហ្នឹងវាជាសច្ចភាពវាជាសច្ចភាពបងហើយយើងកែប្រែអត់បានគ្មានវិធីណាក្នុងការកែប្រែក្រៅអំពីខំប្រឹងប្រតិបត្តិធម៌ស្វែងរកនមោកធម៌ពលគឺការត្រាស់ដឹងដោយព្រះសម្មាសម្ពុទ្ធជាប្រធានជាឧទាហរណ៍ដែលលោកត្រាស់ដឹងហើយលោកបន្សល់ទុកផ្លូវណាដែលត្រូវដើរឲ្យរួចអំពីអាការកើតស្លាប់ហ្នឹងព្រះលោកគ្រាន់តែរកអាវិធីដើម្បីគេចពីអាកើតស្លាប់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 នឹងលោកធុញធុញណាអាកើតស្លាប់កើតស្លាប់ខឹងស្អប់ជួបជុំព្រាត់ប្រាសស្រឡាញ់ស្អប់ចំណែនឈ្នាននេះនិនទាតសៅសុកទុកអានៅក្នុងលោកធម៌ហ្នឹងបានដល់លោកខំប្រឹងដើររកវិធីរងាប់សេចក្តីទុកមើលអាជាតិចុងក្រោយនោះក៏ដើរខុសច្រើនណាស់បួសហើយនឹងទៅសិក្សាជាមួយអីសីតាបោះទៅធ្វើទុក្ករកិរិយាខ្លួនឯងជួនអាមិនតាន់ដល់ទុក្ករកិរិយាហ្នឹងទៅបួសហើយភ្លាមភ្លាមនឹងទៅសិក្សាជាមួយវាតៈជាមួយតបោះផ្សេងផ្សេងសិក្សាពីវិធីផ្សេងផ្សេងណាអាខ្លះគេចងជើងឡើងលើក្បាលចុះក្រោមទៅអាខ្លះដោះខោដោះអាវឈរហាលថ្ងៃចឹងទៅឲ្យកលេសនោះវាស្ងួតណាហ្នឹងអាខ្លះទៅទៅដេកលើដៃគោលដេកលើអំបែងសឹកអីចឹងទៅដើម្បីឲ្យហូរនឹងឈាមធ្លាក់ចុះមកលើផែនដីមកមានជំនឿផ្សេងផ្សេងពីគ្នាថាទៅមិនដើម្បីរងាប់សេចក្តីទុកកុំឲ្យវាជាប់ជាពាក់ហ្នឹងដល់គិតទៅអាវិធីអស់ហ្នឹងវាអត់មានវិធីណាដែលទៅរងាប់នៅសេចក្តីទុកក្រៅអំពីមជ្ឈិមាបដិបទាក្រៅអំពីអដ្ឋង្គិកមៈទាំង8ឬអរិយមគ្គាទាំង8ដែលជាផ្លូវកដាលដែលយើងត្រូវដើរស្វែងរកមុខធម៌ពលកការត្រាស់ដឹងចឹងបានយើងគ្រប់គ្នាដែលកើតមកហើយជួបជុំហើយវាមានប្រត់ប្រាស់នឹងមកពីយើងនៅជាប់ជាពាក់ក្នុងវត្តដាក់ហ្នឹងចឹងយើងចង់កិច្ចពីវត្តដាក់បើតើយើងដើរតាមផ្លូវ8ហ្នឹងណាហើយបើយើងអត់ដើរតាមផ្លូវ8ហ្នឹងទេយើងនៅតែប្រាថ្នាកើតទៀតចឹងក៏កុំកើតទុកព្រោះយើងអ្នកប្រាថ្នាដោយអាត្មានិយាយចឹងម្នាក់ម្នាក់បើអត់កូនទេប្រាថ្នាដើរសុំគ្រប់ប្រវត្តិដល់ពេលបានកូនមកតាំងដើរត្អូញបាក់នឹងអាកូននឹងដល់ហើយដៃគុណអើយដូចទៅណាមិនរួចសោះជាប់ជើងអាកូននឹងគ្រប់អេអាហ្នឹងវាមកពីណាមកពីឯងវាប្រាថ្នាហ្នឹងណាហើយដល់ប្រាថ្នាបានហើយតាំងត្អូញថាមកពីអាកូនហ្នឹងដូចពីមុនកាខ្លួននៅកំមុំអើងហើយទៅណាមកណាសុខសบายចិត្តហ្នឹងអាដល់ពេលបានប្រាថ្នាចង់បានប្តីមកដល់ពេលបានប្តីចាប់ដើមរឺតធងតឹងតឹងចិត្តនឹងអាប្តីហ្នឹងហើយសួរថាតើកើតទុករឺតធងដោយសារអីដោយសារឯងវាប្រាថ្នាចង់បានប្តីហ្នឹងហើយដល់បានប្តីមកទៅកើតទុកកើតទុកមកពីអីមកពីអាប្រាថ្នាហ្នឹងហើយចឹងនិយាយឲ្យសឹងឲ្យងាយមកដកសេចក្តីប្រាថ្នាហ្នឹងទៅវាលែងលែងលែងមានចំណងហើយបើមានចំណងហើយប្រឹងស្រាយប្រឹងស្រាយមានន័យថាម៉េចឧបមាថាចំណងរឹតកយើងមួយហ្នឹងឧទាហរណ៍ថាបានប្តីមកចំណងមួយចឹងប្រឹងព្យាយាមស្រាយកុំចងមានន័យថា បើបានប្តីមកចំណងចងរឹតកយើងកាន់តែខ្លាំងថាកើតចំណងនឹងវារឹតកាន់តែខ្លាំងដោយសារអីដោយសារសេចក្តីស្រឡាញ់ដោយសារសេចក្តីបារម្ភដោយសារសេចក្តីនឹកដោយសារសេចក្តីគិតចឹងដើម្បីកុំឲ្យចំណងនឹងវាកាន់តែរឹតខ្លាំងដល់អាការគិតលើគាត់តិចទៅដល់អាសេចក្តីស្រឡាញ់ពីគាត់តិចទៅដល់អាសេចក្តីបារម្ភលើគាត់តិចទៅដល់អាសេចក្តីហួងហែងលើគាត់តិចទៅហ្នឹងអាទៅហួងហែងអាម៉េចបើតារបស់នៅខ្លួនឯងហួងហែងមិនបានផងហើយទៅហួងហែងអារបស់ក្រៅខ្លួនមិនយាយអារបស់លើខ្លួនឯងនេះតាអាសក់លើក្បាលនេះឯងឲ្យវាជ្រុះវាកុំឲ្យជ្រុះវាវាធ្វើមិនបានផងកុំឲ្យវាស្កូវឯងធ្វើមិនបានផងហើយទៅហួងហែងអាសក់ក្រៅខ្លួនមិនមែនទេយាយអឺបើកុំឲ្យវាកើតទុកវាទៅដល់អាហួងហែងនឹងខ្លះហើយទៅហួងហែងយ៉ាងម៉េចបានបើតែថ្មិញក្នុងមាត់ឯងនេះហាមមិនឲ្យបាក់អត់បាក់អត់អត់បានផងហ្នឹងពីមុនមកសើចឆ្ញាញ់សចៅសើចដាក់វិញឥឡូវ5ឆ្នាំក្រោយសើចឆ្ញាញ់ចៅយំពេញទៅផ្ទះវាថាមិនមែនយាយវាសល់តែពីរសងខាងហើយស្បែកពីមុនពីមុនឡើងអាលងព្រិលយកពីសមោចវាធ្លាក់វាធ្លាក់ឥឡូវនេះស្អីវាទុំជាប់ទាំងអស់ហ្នឹងអាចឹងតាខ្លួនយើងនេះយើងហាមមិនបានផងហើយយើងទៅហាមទៅហួងហែងរបស់ក្រៅខ្លួនដូចម្ដេចតែហ្នឹងហើយដែលព្រះលោកសំដែងតាឲ្យដកអាសេចក្តីស្រឡាញ់ដកអាសេចក្តីហួងហែងដកអាសេចក្តីបារម្ភដកអាសេចក្តីនឹកហ្នឹងខ្លះទៅអាសេចក្តីទុកហ្នឹងវាស្រាលហើយអាចចំណងហ្នឹងវារៀងធូរហើយហ្នឹងដូចញោមស្រីចឹងមិនមែនតែឲ្យដកសេចក្តីនឹកស្វាមីទេនឹកចុះបើនឹកហ្នឹងដកខ្លះណាឲ្យវាមានពេលវេលាណាសម្រាប់ខ្លួនឯងពេលហូបបាយឲ្យដឹងថាពេលហូបបាយពេលដេកឲ្យដឹងថាពេលដេកពេលគិតឲ្យដឹងថាពេលគិតក៏មកដៃថ្ងៃណាក៏ត្បោលក្បាលជង្គង់ហើយស្រក់តែទឹកភ្នែកអាហ្នឹងមានន័យថាយើងកាន់តែចងខ្លួនយើងហើយស្ដាប់តើនេះញោមហើយញោមត្រូវចាំថាមនុស្សដែលស្លាប់ទៅហើយយើងយំអាម៉េចក៏ទៅជាការឥតផលទៅទេព្រះសំដែងច្បាស់ណាហិរញ្ញេនកយាកយ៉ាងឯតោតិននេនយាពេនពេតាកាលកតាតហឹងបុគ្គលដែលស្លាប់ទៅហើយកូនចៅក៏ដោយញាតិក៏ដោយប្តីក៏ដោយប្រពន្ធក៏ដោយអ្នកណាក៏ដោយមកយំសោកសឹកសួលអួលអាក់ស្ដាយសំណោះអឡោះឡៃជាការឥតផលទៅទេនឹងព្រះសំដែងអញ្ចឹងបាទហើយមិនបានព្រះសំដែងអញ្ចឹងមកលើករឿងមករឿងឲ្យញោមស្ដាប់ឲ្យយល់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រពអំពីអតិនបុព្វកៈព្រាមអតិនបុព្វកៈព្រាមនឹងនិយាយពីមានកូនប្រុសមួយនិយាយពីស្រឡាញ់ស្រឡាញ់ណាស់ស្រឡាញ់ស្មើដោយជីវិតយកកូនតែមួយនោះយាយហើយទ្របអាគាត់ហ្នឹងមិនមែនតិចទេនិយាយពីទ្របនោះទ្របមហាសាលទ្របប៉ុន្តែយាយឲ្យនិយាយពីកំណាញ់កំណាញ់ណាស់ណាញ់ណាស់ហើយដល់ប្រពន្ធស្លាប់ទៅកាលប្រពន្ធនៅរស់ចឹងដែរប្រពន្ធនៅរស់បើកវលបើអញ្ជៀនអីដំឲ្យប្រពន្ធដែរប៉ិនឲ្យប្រពន្ធពាក់តែក្នុងផ្ទះហើយពេលចេញក្រៅផ្ទះដោះចេញពីកាជាទាំងអស់ព្រោះខ្លាចអ្នកដតីគេឃើញប្រពន្ធពាក់មាសទៅខ្លាចក្រៃលោកគេមកខ្ចីបុលគេមកសុំអីចឹងណាហើយអាត្មាថាបើអញ្ចឹងអាដែរពាក់រងាប់អីបើពាក់ក្នុងផ្ទះហ្នឹងពាក់អត់មានអាណាឃើញមកពាក់ក្នុងផ្ទះហ្នឹងយាយហើយអាកូនដូចគ្នាពេលកូនឈឺណាយាយណាអត់ហ៊ានយកកូនទៅដេកនៅក្រៅផ្ទះទេខ្លាចអ្នកដតីនេះវាឃើញកូនខ្លួនឯងឈឺហ្នឹងគេចូលមកសួរសុខទុក្ខគេឃើញទ្រព្យសម្បត្តិខ្លាចគេគេសម្លឹងចង់សុំនេះសុំនោះកូនខ្លួនឯងឈឺអត់ហ៊ានយកទៅពេទ្យទៀតខ្លាចទៅដល់ពេទ្យទៅអស់ថ្លៃព្យាបាលស្រឡាញ់កូនប៉ុន្តែកូនឈឺអត់ហ៊ានយកកូនទៅព្យាបាលខ្លាចអស់លុយទៀតទុកកូនក្នុងផ្ទះទុកកូនក្នុងផ្ទះហើយហ្នឹងកូនវាឈឺធ្ងន់ទៅត្រូវធ្វើម៉េចភ័យដល់ភ័យទៅរកគ្រូប៉ុន្តែរកគ្រូអត់រកគ្រូសំថ្នាំទេទៅសួរគេពីនេះប៉ុណ្ណោះអញ្ចឹងអឺលោកគ្រូចេះណាឧទាហរណ៍ថាបើមានមនុស្សក្តៅខ្លួនចេះតែគ្រុនញាក់អញ្ចឹងទៅអាហ្នឹងតើគេផ្សំអីខ្លះទៅលោកគ្រូគ្រូនេះដឹងអាតាហ្នឹងគឺគំរិះមិនហ៊ានឲ្យអញផ្សំថ្នាំមកសួរហ្នឹងសួរចង់ដឹងទៅទៅផ្សំខ្លួនឯងមកអញ្ចឹងគេចេះនិយាយពីនេះពីនោះឲ្យខុសខ្លះត្រូវខ្លះអញ្ចឹងទៅទៅដើមផ្សំខ្លួនឯងមែនយាយយកមកឲ្យកូនលេបលេបវាមិនត្រូវលេបអត់ត្រូវដូចពេទ្យឲ្យថ្នាំយាយរាល់ថ្ងៃអញ្ចឹងណាវាដាក់ព្រាវទេអាពេទ្យខ្លះគ្រាន់តែផ្ដាសាយលេងឲ្យថ្នាំឯងមកទូកដៃអាត្មាទៅពេទ្យអត់ចង់ហ៊ានលេបទេថ្នាំពេទ្យខ្មែរយើងនេះហើយបើអ្នកអត់ចេះអសរចេះលេបតាមវាទៅប៉ុន្តែយើងចេះអសរយើងមិនហ៊ានលេបបើប៉ារ៉ាអាហ្នឹងប៉ារ៉ាហើយហើយដល់អ៊ីហ្វែរកង់អាហ្នឹងមិនប៉ារ៉ាដែរថ្នាំបាត់ក្តៅដែរណាដល់ដូលីហ្វ្រែនអាហ្នឹងមិនប៉ារ៉ាដែរថ្នាំបាត់ក្តៅហើយអាហ្នឹងដាក់ឲ្យឯងទាំងអស់ហ្មងប៉ារ៉ាដូឌីហ្វ្រានអ៊ីហ្វែរកង់ងាប់ហើយអាអ្នកលេបមកថ្លើមមិនងាប់ថ្លើមនឹងក្រិនងាប់ទេបើគ្រាន់តែថ្នាំបាត់ក្តៅលេង3 4មុខវាគ្រាន់តែខុសឈ្មោះគ្នាហ្នឹងហើយខុសប្រទេសផលិតហ្នឹងប៉ិនអាហ្នឹងសារជាតិវាប៉ារ៉ាតែមួយហ្នឹងថ្នាំបាត់ក្តៅតែមួយហ្នឹងអាហ្នឹងដាក់ឲ្យឯងទាំងអស់ វាចេះដាក់ព្រាវឯងលេបណ្ណាត្រូវអាហ្នឹងណាមិនមែនកាពះអញណាមិនមែនថ្លើមអញណាអាហ្នឹងដែលអាត្មានិយាយថាពេទ្យយើងនិយាយខ្លះទេវាមានពេទ្យគេល្អគេចេះដឹងវិជ្ជាជីវៈគេត្រឹមត្រូវប៉ាពេទ្យខ្លះផ្ទះខ្ទមទេប៉ុន្តែឯងចូលទៅឈឺស្អីក៏វាចេះមើលដែរវាស្ទាបហឺតស្ទាបហឺតវាដាក់បតោកសរោមកឯងមកបតោកមកផ្ទះបាត់ឯងដឹងឈឺអីសោះអូនឹងអូនិយាយតែធေါ်យើងបានកុំទៅនិយាយអីណាអញ្ចឹងគាត់នឹងដូចគ្នាវាស្ដាយលុយនោះយាយដល់អញ្ចឹងទៅរកពេទ្យក៏អត់យកកូនទៅហើយទៅគ្រូខ្មែរក៏អត់ឲ្យគ្រូខ្មែរផ្សំដែរទៅធ្វើឆនិយាយសួរគេពីនេះពីនោះអញ្ចឹងទៅហើយដល់ដឹងអាមុខឆ្នាំនឹងតិចតិចទៅមកផ្សំខ្លួនឯងដល់មកផ្សំដាក់ទៅវាមិនត្រូវអីយាយអាកូននោះវាចេះឈឺធ្ងន់ដល់ឈឺធ្ងន់សែងកូនដាក់ក្នុងផ្ទះខ្លាចកែលុយឈឺខ្លាំងទៅគេញាក់ញៀតនឹងគេមកមើលទៅខ្លាចកែគេឃើញទ្របទៅគេខ្ចីលុយគេសុំគេនេះនេះអញ្ចឹងណាណានឹងអញ្ចឹងលើកកូនដាក់យ៉នៅលើផ្ទះខាងរៀនខាងក្រៅនោះអាកូននេះដេកឈឺហើមងឹតចិត្តដាច់ខ្យល់នឹងចាប់ដើមនឹកអូឪឪកូននេះវាឈឺចិត្តដាច់ខ្យល់ហើយអូឯងនៅស្ដាយទ្របហើយស្រឡាញ់កូនណាស់មួយថ្ងៃមួយថ្ងៃពោលស្រឡាញ់កូនមកបោះអង្អែលកូននឹងបានផលអីបើឪឯងយកកូនទៅពេទ្យម្លេះសំជំងឺកូននឹងវាធូរហើយនឹកក្នុងចិត្តចឹងមិនហ៊ានថាឲ្យឪទេហើយដល់ពេលនឹកសង្វេកឪខ្លួនឯងពេកវាកំណាញ់ពេកដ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 េកទៅយាយនឹកឃើញព្រះនឹកឃើញមុនដាច់ខ្យល់នឹងនឹកឃើញពពុទ្ធដល់ពពុទ្ធប្រមាលមើលមកឃើញកូននឹងវាមាននិស័យចឹងព្រះអង្គមិនដឹងមានវិធីណាប្រុសព្រះអង្គសំដែងអោភាសពីវត្តមកនោះសំដែងអោភាសមកគឺប្រើដោយរិទ្ធនោះឃើញដូចជាពន្លឺដូចជាព្រះអង្គពងអាគង់នៅពីមុខគាត់នឹងអញ្ចឹងដល់កលេសឃើញព្រះទៅបើកភ្នែកមកឃើញព្រះទៅវាកើតសេចក្តីជ្រះថ្លាតាំងចិត្តនឹករលឹកពពុទ្ធពធប្រសងនឹងទៅដល់នឹកពពុទ្ធនឹកពធនឹកប្រសងទៅដាច់ខ្យល់ផឹងដល់ដាច់ខ្យល់ផឹងទៅយាយឲ្យអាជីវ័នចិត្តនេះអាមុនដាច់ខ្យល់ទៅវានឹកឃើញព្រះណាអញ្ចឹងបានចាស់ចាស់ពីដើមគាត់មានទម្លាប់ល្អមួយឲ្យតណ្ណាឈឺធ្ងន់ពេទ្យលែងមើលយកមកផ្ទះវិញហ្នឹងគេមុនលោកមកសូត្រធម៌ឲ្យស្រាប់មែនទេយាយឲ្យអ្នកឈឺធ្ងន់ហ្នឹងវាមានអារម្មណ៍មូលកុំឲ្យអារម្មណ៍ហ្នឹងវាបែកគិតទៅលើរឿងអីផ្សេងនោះអញ្ចឹងគាត់ហ្នឹងមុននឹងដាច់ខ្យល់ទៅដាច់ភ្លើងទៀតហ៎មុននឹងដាច់អូកែគេដើរតាក់គេដើរតាក់ខ្សែភ្លើងហ៎អឺបងមើលខ្សែភ្លើងមើលគេដើរតាក់បូតខ្សែភ្លើងអើណោះភ្លឺទៀតវាប៉ះប៉ះប៉ះខ្សែភ្លើងបងដើរប៉ះខ្សែភ្លើងអឺហ្នឹងហើយអើហ្នឹងភ្លឺអឺណោដល់ណាមិញដល់ឯងដាច់ភ្លើងមិនទៅចាំអាដាច់ភ្លើងហ្នឹងវាអាធរយើងនេះមិនចាំអើអើស្រាប់អាមុននឹងដាច់ខ្យល់ទៅបើកលេចឃើញព្រះហ្នឹងព្រះអង្គសំដែងអោភាសពីវត្តមកទេព្រះអង្គអត់មានមុនមកទេព្រះអង្គប្រើតែរិទ្ធដល់អញ្ចឹងទៅស្រាប់តែកលេចឃើញព្រះសម្មាសម្ពុទ្ធនោះវាតាំងចិត្តកើតបៃតិសមណោះរីករាយនឹងពុទ្ធគុណធម្មគុណសង្ឃគុណប៉ុណ្ណឹងដាច់ខ្យល់ផឹងឡើងទៅសោយសម្បត្តិទឹកនៅក្នុងស្ថានទេវលោកនោះដល់ឡើងទៅស្រាប់តែកលេចមកមើលឪមើលមកក្រមមកឪអញនៅធ្វើអីខ្លះឪអញធ្វើបន់ណាអញអត់ឬកំពុងតែកំណាញ់ស្រាប់តែកលេចមកក្រមមានឃើញឪពងធ្វើបន់ណាមែនដូចអឺណែញោមស្រីពងតែធ្វើបន់ឲ្យស្វាមីកូនពងតែធ្វើបន់ឲ្យឪពុកអញ្ចឹងឯណាឯនេះគេយកសពកូនទៅកប់ស្ងាត់ស្ងាត់ក្នុងព្រៃទៅហើយគេអង្គុយអាគេដេកអោបអាអាភ្នោសពកូនហ្នឹងណាដេកអោបយំមួយឆ្អែតអញ្ចឹងទៅគេទៅផ្ទះវិញហើយហើយដល់ទៅដល់ផ្ទះស្អែកឡើងអញ្ចឹងគេដាំបាយមួយស្រាក់អញ្ចឹងគេមកយំក្បែរភ្នោហ្នឹងគេដាក់បាយហ្នឹងឲ្យកូនហើយកូនមានឪពុកកូនឯងកាលនៅរស់កូនឯងអត់ដែលបានហូបឆ្ងាញ់ទេកូនចឹងថ្ងៃហ្នឹងឲ្យធ្វើមកហូបឆ្ងាញ់ណាកូនណាកូនឯងឡើងមកកូនឡើងមកហូបនឹងអាចំណីអាហារដែលកូនឯងចេះតែអូនតែចង់ហូបហ្នឹងឥឡូវឲ្យធ្វើមកឲ្យកូនអានៅរស់អត់ឲ្យទេអាកូនយើងខ្លះចឹងអានៅរស់ម៉ែទាតែបបរសដែកមួយចានជួនកាលវាសម្លុតម៉ែទេណាដូចថាថ្ងៃហ្នឹងពងខឹងប្តីផងនោះស្រាប់ទៅផ្សារឃើញប្តីដប់នាងណាខ្ចីលវក់ស្រាប់តែទិញសាច់ជ្រូកមកមកដល់ផ្ទះបោះប្រោកលើក្រែហ្នឹងហើយដល់ម៉ែសួរមិនចឹងមីអូនដូចអារម្មណ៍មិនសូវល្អហើយម៉ែដូចជាថ្ងៃហ្នឹងដូចជាអស់កម្លាំងណាកូនដូចចង់បដែកមួយចាន់បដែកអីទេហ្នឹងហើយមិនដឹងបស្ដែកអីទេអាទឹមខឹងប្តីពិសាមកណោះអាបបស្ដែកមួយចានហ្នឹងអត់ឲ្យហ្មងហើយដល់ដាច់ខ្យល់ហើយនិយាយពីអាចារ្យយកគីទាស្អីក៏រត់យកមកឲ្យដែរអាចារ្យទាថាមីនាងឲ្យចេកពីរស្នាត់មកវឹងទៅតែងចេកពីរស្នាត់មកដាក់ចុងជើង ម្នាងប៉ម2គីឡូទៀតមកវឹងទៅទិញប៉ម2គីឡូទៀតយកមកដាក់ក្បាលដំណេកម្នាងបាយមួយស្ពកទៀតមកប្រាប់ចុងភៅកំងចុងភៅមួយស្ពកទៀតមកមកដាក់លើធាតគាត់ដូចចេះវឹងទៅយកមួយស្ពកមកទៀតថាអាចារ្យទាស្អីក៏រត់យកមកដាក់ដែរអាសពដេកស្រោកស្រឹងហើយហ្នឹងណាហើយអង្កាលនៅរស់នៅមាត់នៅតាពីបានថ្មិញនៅតាពីបានមាត់នៅត្រមពងកនៅប្រឈមមាត់មកឲ្យពកើតណាហ្នឹងអត់ឲ្យហើយដល់ដាច់ខ្យល់អាចារ្យទាស្អីក៏ឲ្យហើយឃើញចឹងមែនអីហីហើយអាចារ្យនេះឆោតទេបើអាត្មាធ្វើអាចារ្យអត់ឆោតដោយអាចារ្យទេអាត្មាបើទាអត់មានទាចេកអីទេទាតរ៉េន7គីឡូអីមកមីនាងហើយដាក់ចុងជើងអាលុតភ្លើងធូបអាត្មាយកឲ្យពុននៅផ្ទះនៅណោះតាណោះម៉ៃយាយនេះមិនដឹងអីតានេះមិនដឹងអីមកនិយាយលេងទេញោមចង់បញ្ជាក់ថាអានៅរស់ហ្នឹងប្រឹងទៅហើយដល់ស្លាប់ទៅហើយហ្នឹងបើយើងមកយំមកស្ដាយសំណន់ហ្នឹងវាអត់ផលនឹងជាការអត់ផលទៅទេដូចអាគាត់នឹងអញ្ចឹងអតិនពកព្រាមយំយំស្ដាយកូនអូយស្ដាយហើយឲ្យតែថ្ងៃសិលថ្ងៃពេញបោឲ្យដឹងតែគេមកយំគេយំរាល់ថ្ងៃអញ្ចឹងមកស្ដាយកូនយាយគាត់ស្រឡាញ់កូនមែនប៉ុន្តែអាមច្ឆរិយៈគឺសេចក្តីកំណាញ់ហ្នឹងវាបិទចិត្តហ្មងហ៎យាយមោហៈអវិជ្ជានឹងវាចិត្តឆឹងមើលអត់ឃើញអីសោះសំបីតាកពើរះខ្លួនឯងហ្នឹងតែពេលខ្លះឃើញនំគ្រក់គេកពើវារះហ្នឹងក៏អត់ហ៊ានស៊ីដែរហ្នឹងអាស្គាល់កពើរះហើយយាយហ្នឹងអាអត់ហ៊ានហូបទៀតណាអាកពើរះខ្លួនឯងហ្នឹងក៏អត់ហ៊ានទេកំណាញ់ដល់កម្រិតមែនណាយាយហើយដល់កូនដាច់ខ្យល់ទៅយាយពីខំគុតគង់ធ្វើបាយមកហូបឆ្ងាញ់ឆ្ងាញ់យកទៅភ្នោកូននឹងរាល់ព្រឹករាល់ថ្ងៃចឹងទៅយំព្រឹកយំល្ងាចឹងទៅហើយដល់អាកូនមើលទៅអូអញបើបដ ாய் ឲ្យអញចឹងទៀតអត់កើតទេត្រូវតែប្រោសឲ្យអញឲ្យបានហ្នឹងរកវិធីអីប្រោសឲ្យឯងឲ្យបានស្រាប់តែចោះពីលើមកមកនិមិត្តមកមកមកនិមិត្តជាក្មេងតូចមួយមកយំនៅក្បែរហ្នឹងដែរអាឪនេះពងយំអោបមកឈូសកូនអាភ្នោកូនហ្នឹងកូនឯងកូនថ្ងៃហ្នឹងឲ្យស្លមកជូរណាកូនណាឡើងមកកូនកូនឯងត្អូនតែចង់ហូបអាហ្នឹងនោះកូនកូនឡើងមកកូនមកហូបអាហ្នឹងមកកូនណាអឺមកលេងឲ្យផងកូនមកនិយាយរកឲ្យតិចទៅកូនណាកូនឯងនិយាយរកឲ្យតិចទៅកូនយំអោភ្នោកូនហ្នឹងស្រាប់តែកូននោះវាយំទៅធាក់ដីដែរណាហ៊ុយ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 ហើយសេដ្ឋីហ្នឹងគាត់លឺអាតនប្រកាព្រាមលឺដល់លឺអញ្ចឹងស្រាកលែកទៅឃើញក្មេងហ្នឹងវាយំដល់យំអញ្ចឹងសួរងើបទៅសួរក្មេងហ្នឹងណាហើយកូនឯងវាយំស្អីហ្នឹងមិនបាទសុកសុកមកយំដល់កដាលព្រៃហ្នឹងហើយរឿងអីបាទយំទៅធាក់ដីហ្នឹងចង់បានអីមានរឿងអីលោកតាហើយខ្ញុំយំហ្នឹងខ្ញុំយំខ្ញុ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 ំចង់បានប្រច័ននៅលើមេឃខ្ញុំយំចង់បានប្រច័នណ៎លោកតាមិនមើលនៅប្រច័ននៅលើមេឃកូនយំចង់បានប្រច័នបានលោកខែស្រាប់អាគាត់នេះថាហ្មងអញតាំងតែពីកើតមកមិនដែលគឺអាណាឈួតដោយកូនឯងឈួតឈួតពេកហ្មងណាវាមិនដែលអាណាយំទៅយកប្រច័ននៅលើមេឃទេទៅយកមិនបានអាណាគេទៅយកឲ្យកូនឯងបានប្រច័ននៅលើមេឃហ្នឹងចាប់មិនបានទៅមិនដល់ហើយចិត្តតែយំយំដូចមិនដូចឈួតអីចឹងហ្នឹងហើយឈប់យំមកឈប់ឈួតទៀតណាមានអាណាគេយកប្រច័ននៅឯងបានសុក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 ទៅចង់បានប្រច័នលើមេឃបាទក្មេងនឹងវាថាមិនយាយវាថាខ្ញុំឯងតាមដឹងអាណាឈួតជាងអាណាខ្ញុំយំចង់បានប្រច័នមើលឃើញភ្នែកតែថាខ្ញុំឈួតហើយកូនកូនតែឯងងាប់ទៅក្នុងដីហើយមើលលែងឃើញហើយតែឯងចេះយំឲ្យកូនមកហូបបាយនេះចេះយំឲ្យកូនឡើងមកនិយាយជាមួយតាឯងនេះអាកូនស្លាប់អាលាយទៅជាដីមើលលែងឃើញហើយរាប់ខែរាប់ថ្ងៃក៏តាឯងចេះយំស្ដាយកូនចេះយំឲ្យកូនឡើងមកនិយាយមួយតាឯងចេះយំឲ្យកូនឡើងមកមកហូបបាយហ្នឹងហើយខ្ញុំឯតាហ្នឹងគិតមើលអាណាឈួតជាងអាណាតាអាមួយយំចង់បានប្រច័នខ្ញុំយំខ្ញុំមើលឃើញខ្ញុំមើលប្រច័នឃើញហើយតែឯងមើលកូនលែងឃើញហើយចេះយំចង់ឲ្យកូនវារស់វិញវាហូបបាយកើតវិញអាកូនអស់ខ្យល់លែងដកដង្ហើមកើតហើយវាអាលាយទៅជាដីទឹកភ្លើងខ្យល់ហើយហើយតែឯងយំស្ដាយកូនចង់ឲ្យកូនមករស់វិញតើខ្ញុំនឹងតាអាណាឈួតជាងអាណាហ្នឹងអត់ទាន់ដឹងតាកូនទេយាយដល់អាកូននេះឡើងទៅឋានលើវិញទៅអត់ណែណែណែមុននឹងឡើងទៅឋានលើប្រាប់ហើយចុះអាចៅឯងកូនពីណាគេខ្ញុំកូនតាឯងហ្នឹងអេអញមានកូនណាអញមានកូនតែមួយកូនអញស្លាប់ហើយណែណែនៅក្នុងមួយឈូសហ្នឹងអញមានកូនឯណាទៀតលោកឪពុកហើយខ្ញុំជាកូនលោកឪពុកនិមិត្តខ្លួនមកជាកូនប្រុសវិញខ្ញុំបានឡើងទៅសោយសម្បត្តិទឹកនៅក្នុងសានទេវលោកឯងអាឪនេះភ្ញាក់ព្រឺថាអញមិនជឿទេកូនអញនៅជាមួយអញមិនដែលស្គាល់ធ្វើបុណ្យម្ដងផងចុះតាំងពីកើតមកឪមានដែលឲ្យទៅធ្វើបុណ្យឯណាយាយនៅដល់ផ្ទះហ្នឹងហើយនៅដល់ផ្ទះហ្នឹងមានដែលបានទៅជួបស្ដាប់ធម៌ធ្វើបុណ្យអីដូចយាយយាយ ប៉ិនប៉ុនប៉ុនគាត់នឹងកើតឡើងពេលណាយាយកើតឡើងពេលណាហ៎កើតឡើងអាមុននឹងដើរទៅនេះអាមុននឹងដៃខ្យល់នេះអាមុននឹងអាសាសៈបាសាសៈវាផុតរលត់ទៅនេះដោយសារព្រះលោកមើលមាននិស័យលោកសំដែងអោភៀសឲ្យឃើញព្រះណាហើយតាំងចិត្តដោយសេចក្តីជ្រះថ្លានឹកដល់ពុទ្ធគុណធម្មគុណសង្ឃគុណតាំងចិត្តយកប្រតនត្រ័យជាទីពឹងណាបានស្លាប់ទៅឡើងទៅឋានសួគ៌ហ្នឹងបានប្រាប់ឪថាអញ្ចឹងឪក៏នៅរអត់តន់ជឿដែរថាអញមិនជឿថាអាណាគ្រាន់តែចិត្តមុនដៃខ្យល់គ្រាន់តែនឹកព្រះនឹកពុទ្ធនឹកពធនឹកព្រះសង្ឃប៉ុណ្ណឹងបានឡើងឋានសួគ៌អញដូចមិនជឿបើឯងមិនជឿឯងទៅសួរព្រះព្រះនឹងវត្តបានកូនគ្រាន់តែថាប៉ុណ្្នឹងហើយហោះវឹងទៅឋានលើវិញទៅឪពុកនេះកាន់បាយមួយស្រាក់នឹងដកចេញពីភ្នោកូនណាលែងយំទៀតហ៎ ដើរសំដៅទៅវត្តដល់គាត់ទៅវត្តគាត់ទៅសួរព្រះសួរព្រះតផន្ទេភគវាបបិទ្ធព្រះអង្គនៅចម្រើនតើមនុស្សអត់ដែលធ្វើបុណ្យសោះណាគ្រាន់តែមុនដាច់ខ្យល់នឹកឃើញយកពុទ្ធពធប្រសងជាទីពឹងទីរលឹកប៉ុណ្ណឹងបានឡើងឋានសួគ៌មែនណាអត់ព្រះអង្គបានព្រះតែអតិនបពក្រៀមខែងអ្នកឯងបានជួបកូនអ្នកឯងថ្ងៃមិញហើយអីថ្ងៃមិញហ្នឹងព្រឹកមិញហ្នឹងអ្នកឯងជួបមួយកូនអ្នកឯងហើយហើយតើចាំបាច់មកសួរតថាគតធ្វើអីស្រាប់ភ្ញាក់ព្រឺតមកទេអញអត់មានបានប្រាប់ព្រះថាអញបានជួបកូនផងមិនបានព្រះលោកដឹងថាអញជួបកូនព្រឹកមិញអស់ចាណាស់សមណៈគោដំនេះមិនធម្មតាទេនៅគង់តវត្តសោះដឹងថាអញជួបកូននឹងព្រៃបានកើតសេចក្តីជ្រះថ្លាបៃតិសោមនស្សរីករាយនឹងពុទ្ធសាសនាចេះធ្វើបុណ្យឲ្យទានតាំងតែពីពេលហ្នឹងមកលែងកំណាញ់ទៀតហើយយាយឲ្យអាណាទៅសុំអីក៏ឲ្យដែរអ្នកអាមនុស្សយើងហ៎យាយណាអាក្រក់អាម៉េចក៏ដោយប៉ុន្តែបើដឹងការពិតហើយនិយាយពីជ្រះថ្លាខុសគេឧបមាដូចអាមនុស្សម្នាក់អង្ការដែលនៅរស់វាយដំទាត់ធាក់ប្រពន្ធកូនម៉ែឪប៉ុន្តែដល់ពេលវាកើតជំងឺធ្ងន់វាស្លាប់ទៅ3ថ្ងៃហើយត្រឡប់មករស់វិញនិយាយពីអាមនុស្សហ្នឹងដឹងមកដឹងចេះធ្វើបុណ្យចេះដឹងម៉ែចេះដឹងឪរអាមនុស្សស្លាប់ទៅមួយថ្ងៃពីរថ្ងៃហើយរស់វិញយាយណាមិនដឹងគេហៅតណែនាំអីខ្លះទេញោមចំណាំឃើញចឹងមែនទេអឺអាមកវិញនឹងយកពីចេះមកនឹងចេះដូចអតិនបពកៈព្រាមចឹងពីមុនអត់ដែរចេះធ្វើបុណ្យដល់ដឹងរឿងពិតចឹងទៅដឹងតែព្រះសម្មាសម្ពុទ្ធមិនបានព្រះអង្គញៀនដឹងម្លេះឯងជួបកូននៅក្នុងព្រៃអត់ទាន់និយាយប្រាប់ផងហ្នឹងឯងព្រះអង្គដឹងដែរហើយចឹងកើតសេចក្តីជ្រះថ្លាបៃតិសោមនស្សរីករាយបំពេញសេចក្តីល្អនឹងតាំងតែពីពេលនឹងរហូតដល់ស្លាប់ទៅឡើងទៅសោយសម្បត្តិទឹកជាមួយកូនមួយចៅនឹងទល់គ្នាដល់ថ្ងៃនឹងអត់ទាន់ចុះមកវិញទេអាត្មាទៅមកទៅជួបម្សិលមិញហ្នឹងឯងយាយបាទហ្នឹងអាសេចក្តីល្អហ្នឹងចឹងឯងយាយណាចឹងបានមនុស្សយើងមុនពេលស្លាប់ហ្នឹងគេតែងកាន់ឲ្យយើងកាន់គ្រឿងសក្ការៈបូជាមានទៀនមានធូបមានផ្កាភ្ញីហ្នឹងដើម្បីឲ្យអារម្មណ៍យើងនឹងមូលយើងអោបទៅនឹងដៅនឹកតែពុទ្ធពធប្រសងទៅកុំឲ្យអារម្មណ៍យើងវាបែករឿងអីផ្សេងឲ្យនឹកតែសេចក្តីល្អនឹករឿងហែកឋិននឹករឿងឲ្យទៀនគេនឹករឿងធ្វើសេចក្តីល្អផ្សេងផ្សេងកុំនឹកអារឿងក្តៅកាហាយទៅដាច់ខ្យល់ផឹងវាទៅកន្លែងល្អនឹងមុនប៉ិនសួរថាតើអាសេចក្តីអាក្រក់ដែលយើងធ្លាប់ធ្វើហ្នឹងបើនឹកសេចក្តីល្អមុនហ្នឹងតើអាសេចក្តីអាក្រក់ហ្នឹងវាបាត់អត់ទេថាវាអត់បាត់ទេគ្រាន់តែយើងបានទៅកន្លែងល្អមុនតែប៉ុណ្ណឹងដល់ពេលអស់អាល្អហ្នឹងទៅវាធ្លាក់ទៅអាកន្លែងដែលយើងធ្លាប់ធ្វើអាក្រក់ហ្នឹងដដែលវាគ្រាន់តែប៉ុណ្ណឹងទេគ្រាន់តែថាបើអារម្មណ៍យើងវាតោងយកស្អីមុនវាទៅតែនឹងមុនបាទឥឡូវសរុបមករឿងប៉ុនយើងថ្ងៃនេះអាត្មាលើករឿងហ្នឹងគ្រាន់ចង់បញ្ជាក់ទាំងណាញោមអើកុំឲ្យអាមួយយំស្ដាយប្រច័នហេអាមួយយំស្ដាយសពប្តីសពម្ដាយសពឪពុកដែលស្លាប់ទៅហើយចឹងយើងយំសោកសឹកសួលអួលអាក់យ៉ាងណាក៏ដោយព្រោះព្រះលោកសំដែងតែជាការអត់ផលទៅទេនឹងគឺវាអញ្ចឹងកាលណាអាសាសៈបាសាសៈខាន5នឹងវាបែកធ្លាវាទៅជាបតវ័យអបោទេជោវេយោវាទៅជាដីទឹកភ្លើងខ្យល់វិញទាំងអស់ហើយយើងដូចគ្នាចឹងតាំងញោមតាំងអាត្មានឹងរកកន្លែងណាប្រកាន់តែខ្លួនឯងវាអត់មានសោះណាហើយរឿងអីដែលយើងចេះតែខឹងគេចេះតែទាស់ចិត្តជាមួយគេចេះតែមួម៉ងជាមួយគេក្តៅកាហាយជាមួយគេអអ្នកណាមកនិយាយប៉ះខ្លួនឯងបន្តិចអត់បានខឹងទៅហើយវាអត់មានខ្លួនដែលត្រូវខឹងសោះណាយាយបាទវាយើងតាំងយើងតាំងគេបើពិចារណាឲ្យដល់គ្រាន់តែជាធាតុ4ហ្នឹងតាំងញោមតាំងអាត្មាហ្នឹងគ្រាន់តែធាតុ4ទេតាវាអត់មានយើងសោះធាតុ4ហ្នឹងគ្រាន់តែជាដីទឹកភ្លើងខ្យល់ដូចគេសាសក់អីអាហ្នឹងដីសាច់យើងដីណាគេសាសក់លោមានរោមអ្នកខាកញ្ចក់តនតាថ្មិញតាក់ចោលស្បែកម៉ាំងសាំងសាច់អាហាររូសរសៃអដ្ឋិឆ្អឹងណាអាហ្នឹងដីដល់អាអាសាសៈបាសាសៈខ្យល់ដកដង្ហើមចេញចូលណាអាហ្នឹងធាតុខ្យល់វាទៅជាខ្យល់វិញទៅអាខ្យល់ទៅខ្យល់ធំ32តកូលក្នុងខ្លួនយើងហ្នឹងដល់អាណារាវរាវក្នុងខ្លួនយើងវាទៅជាធាតុទឹកដល់អាទេជោក្នុងខ្លួនយើងសម្រាប់ដុតកម្លោចអាហារហ្នឹងវាទៅជាធាតុភ្លើងអញ្ចឹងម្នាក់ម្នាក់គ្រាន់តែធាតុ4ហ្នឹងវាអត់មានយើងមានគេណាហើយរឿងអីដែលគ្រាន់តែគេនិយាយតិចចេះខឹង ជួនកាលគេគ្រាន់តែប៉ះបន្តិចទេប្តឹងគេដាក់គុកដាក់ខ្នោះដាក់ច្រវាស់ថាបៀតបៀនគេខ្មាស់ឧទាហរណ៍អញ្ចឹងចុះអើបើអាត្មាថាអញ្ចឹងវាត្រូវព្រោះច្បាប់វាមានចែងបើគ្រាន់អ្នកខ្លះគ្រាន់តែគេប៉ះបន្តិចសោះប៉ះដៃបន្តិចសោះប្តឹងគេដាក់គុកដាក់ខ្នោះច្រវាក់ឲ្យគ្នាវេទនាហ្នឹងអាជាប់គុក6ខែទៅ1ឆ្នាំចោតគ្នាពីបត់ចេះមួយចោះពីរហើយយកលុយទាសំណង3 4 10លានអាគ្នាពងអាក្រពងអាវេទនាដូចថាអាក្មេងនេះវាឆឹកបន្តិចទៅវាខូចទៅវាធ្លាប់ហ្នឹងដល់ឆឹកប៉ះចំគេអ្នកល្អអ្នកគេថ្លៃធ្នូប្តឹងដាក់គុកដាក់ខ្នោះដាក់ច្រវាក់ទាសំណងអាគ្នានេះលុកគោលុកកបីលុកផ្ទះក្តៅកាហាយពេញផ្ទះដោយសារតែប៉ះយើងបន្តិចហ្នឹងហើយគ្រាន់តែគេប៉ះបន្តិចអូចិត្តអាក្រក់ម៉ែមិនមែនឲ្យដើរប៉ះយើងគ្រប់គ្នាបើគ្រាន់តែថាវាអត់មានខ្លួនយើងដែលត្រូវប្រកាន់សោះហើយអាការនៅរស់គេប៉ះបន្តិចប្តឹងគេយកលុយដាក់ខ្នោះដាក់ច្រវាស់ដល់ពេលដាច់ខ្យល់ទៅអាចារ្យយកគីនេះចោបជីកមួយចាក់អំបិលស្រេចតែអាចារ្យដូចមិនដែលឃើញអាណាឡើងប្តឹងអាចារ្យផងបាទមែនទេយាយអើអាចារ្យយកគីចោបជីកមួយចាក់អំបិលស្រេចអាគាត់អាពេលបូជាចាក់អំបិលចាក់អំបិលឲ្យឆាប់ឆេះសោះអស់ហើយអញ្ចឹងដូចអត់មានឃើញដែរណាមួយអាចារ្យចាក់3 4 10ចោបហើយអត់ដែលឃើញឡើងមកប្តឹងអាចារ្យសោះអាចារ្យកុំចាក់អញឈឺណាអាចារ្យអញប្តឹងងាប់ឥឡូវអាចារ្យអត់សោះហ្នឹងតែហ្នឹងហើយដែលយើងគួររៀនសង្វេគពីដំណើរជីវិតប្រព្រឹត្តទៅនៃទីបំផុតនៃជីវិតវាអត់មានអីសោះរកក្លឹមមិនមានដែលយើងត្រូវប្រកាន់មមត្រូវតែឆ្លោះគ្នាត្រូវតែចំណែនគ្នាតែឈ្នាននេះគ្នានាំឲ្យកើតទុកនឹងសេចក្តីក្តៅកាហាយហើយដោយអាត្មាធ្លាប់និយាយចឹងម្នាក់ម្នាក់មាត់ហ្នឹងចេះតែដើរសុំសុកសុំមួយសុំនិយាយពីអាសុកនឹងសុំនោះសុំមួយថ្ងៃមួយថ្ងៃមុនដេកសុំមកហឹងលើផ្ទះហ្នឹងម៉ែឲ្យដូនតាឲ្យជានាងផ្ទះឲ្យអរុកអរិយណតាឲ្យសុំឲ្យកូនចៅបានសេចក្តីសុខទៅដល់ព្រៃភ្នំឃើញខ្ទមអ្នកតាដាក់បាយមួយដុំអ្នកតាឲ្យជួយឲ្យបានសេចក្តីសុខទៅដល់វត្តអង្កលគូត្រព្រះព្រះអង្គឲ្យសុំឲ្យបានសេចក្តីសុខទៅជួបអាណាសុំសេចក្តីសុខអាហ្នឹងឃើញលោកតាចុះពីភ្នំអូដេចគុណឲ្យអ្នកសច្ចាំងអូយព្រះអង្គឲ្យកណាឈឺចកេះណាកណាឈឺរត់រូងទ្រូងហ្នឹងណាទៅពេទ្យអត់ជាទេដេចគុណជួយស្ដោះដាក់ក្បាលមួយផែតមកឲ្យវាជាជំងឺដល់ឯងឈឺចកេះដេចគុណស្ដោះមួយផែតទៅដេចគុណនឹងថ្លើមប្រភេទអេឯងបានថ្លើមមួយមកដែរបងដើរតែសុំសុកប៉ុន្តែអិរិយាបថនេះវាអត់ប្រព្រឹត្តអាធម៌នាំឲ្យកើតសុកសោះណាអ៊ំម៉ាថាមាត់នឹងដើរសុំចង់សុកប៉ុន្តែអាចិត្តនេះបើកភ្នែកឡើងក្តៅបើកភ្នែកឡើងក្តៅបើកភ្នែកឡើងក្តៅបើអត់រឿងអីក្តៅទេក៏ជំនុំគ្នាហូបបាយហើយទៅនិយាយដើមគេហើយគេគេទៅក្តៅឆ្លោះគ្នានឹងអានិយាយដើមគេនឹងទៀតបាទហ្នឹងហើយតិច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 ទៅខឹងកូនតិចតិចតិចទៅខឹងចៅតិចតិចទៅខឹងមេមន់តិចតិចទៅខឹងឆ្មាអូសត្រីអាំងមួយទៅហ្នឹងដើរតែក្តៅកាហាយអញ្ចឹងហើយអាមាត់ចេះតែដើរសុំសុកទៅធ្វើអាម៉េចបានសុកយាយបាទអាត្មាឧទាហរណ៍មនុស្សយើងអាពេលខឹងឆោតតែយាយឆោតមកថាឆោតពេលខឹងពេលក្តៅកាហាយទៅអាគេនោះវាអត់កើតទុកសោះណាវាក្តៅកាហាយតែខ្លួនយើងមិនបានមកថាអញ្ចឹងមកនិយាយឧទាហរណ៍ឲ្យងាយយល់ដូចញោមអោបដុំភ្លើងមកគល់អាក្តៅនោះដូចអោបដុំភ្លើងពេលខឹងគេដូចយើងអោបដុំភ្លើងមកគល់ហើយយើងអ្នកដែលយើងខឹងហ្នឹងឧបមាថាអ្នកហ្នឹងមានធម៌គេអត់ខឹងតយើងវិញអ្នកហ្នឹងបីដូចទឹកឧទាហរណ៍អញ្ចឹងចឹងយើងអោបដុំភ្លើងយើងខឹងនេះដូចអោបដុំភ្លើងហើយយើងខឹងអាទឹកហ្នឹងខ្លាំងណាស់អញខឹងឯងខ្លាំងណាស់អាទឹកឯងចាំមើលអញអោបដុំភ្លើងទៅទម្លាក់ឲ្យអាទឹកឯងនឹងក្តៅកាហាយឲ្យស្ងួតឲ្យរីងប៉ុន្តែពេលយកដុំភ្លើងទៅទម្លាក់ក្នុងទឹកតើទឹករីងឬក៏ភ្លើងវាអាលុតយាយភ្លើងអាលុតអោបទៅម្ដងទៀតទម្លាក់ទៀតភ្លើងអាលុតទៀតអោបទៅម្ដងទៀតទម្លាក់ទៀតភ្លើងអាលុតទៀតប៉ុន្តែអាទឹកវានៅតែទឹកប៉ុន្តែសួរតាស្អីខ្លះពេលដែលវាអស់កម្លាំងលែងចង់អោបដុំភ្លើងទម្លាក់ទឹកទៅតើលទ្ធផលអាទឹកនឹងវាក្តៅកាហាយឬក៏អាណាអ្នកក្តៅកាហាយយាយអាខ្លួនឯងអោបភ្លើងនេះនិយាយពីទ្រូងនឹងនិយាយពីក្តៅឆេះអាលិអាលួយអាឆេះអាលិអាលួយនឹងឧបមាថាដូចយើងក្តៅខាងក្នុងអញ្ចឹងណាវាអាលួយដៃវាអាលួយទ្រូងខ្លួនឯងនេះអាទឹកវានៅតែទឹកប៉ុន្តែបើអាទឹកនឹងវាចូលរួមក្តៅជាមួយអានឹងដូចទឹកកំសៀវយើងដាំពុះចឹងពេលដុតទៅបើទឹកនឹងវាអត់ក្តៅបើអ្នកដែលខឹងនឹងគេអត់ក្តៅជាមួយបែកដូចទឹកទលេទឹកសមុទ្រប៉ុន្តែបើអាអ្នកដែលយើងខឹងនឹងគេក្តៅជាមួយបែកដូចទឹកកំសៀវដែលយើងដាំវាចូលរួមពុះក្តៅជាមួយដែរវាចូលរួមក្តៅជាមួយដែរវាពុះដែរដូចថាអាកម្ដៅនឹងដុតវាត្រូវវាដល់អង្សាទៅណាដោយតាអ្នកខ្លះមានធរដែរបើធរនឹងល្មមល្មមដូចថាខន្តីវាមានកំណត់ណាដល់អាអ្នកធ្វើឲ្យខឹងនឹងវាលើសកំណត់ដូចដេចគុណដើរបិណ្ឌបាចអាម៉ាញគេនិយាយនោះដល់ប្តីប្រពន្ធគេឆ្លោះគ្នាឯងនៅតែបិណ្ឌផ្ទះនឹងទៀតដល់គេប្រាប់មិនតម្ដងហើយថាមិនតន់ទេដេចគុណមុនទៅទៀតទៅ ថាញោមខន្តីខ្លះសិនទៅញោមណាដាក់បាតលោកសិនទៅឈប់ឈប់ឆ្លោះគ្នាសិនទៅថាមិនទាន់ទេដាច់គុណខន្តីញោមខន្តីអាទាំងអូនដល់ដែរម៉ាំងហែមកពីក្នុងផ្ទះមកដល់បែកក្បាលហើយមើលអាកាំងឯងទុកបាតទុកស្រាអញទេអញលេងយាយនឹងចេញម្ដងមើលបាទអាហ្នឹងគេហៅថាអាអ្នកនាំឲ្យខឹងនោះដូចថាវាដល់កម្រិតទៅអាទឹកហ្នឹងវាពុះដែរយល់យល់លោកនិយាយអីនិយាយឲ្យវាចូលរួមក្តៅជាមួយដែរណាប៉ុន្តែបើអាទឹកហ្នឹងវាអត់ចូលរួមក្តៅទេសួរថាវាក្តៅអាណាវាក្តៅតែអាអ្នកយើងនេះអាអ្នកដុតភ្លើងនេះអាអ្នកទឹកនោះគេមានតែក្តៅជាមួយអីដូចអាត្មាឧទាហរណ៍មួយទៀតតែពេលយើងខឹងគេយើងជេរគេអាចោត្រូវឆ្នោតមុននឹងអាចោត្រូវឆ្នោតនឹងវាចូលដល់តិចគេវាលឺសូតិចអាណាមុនយាយតិចយើងមិននៅក្បែរមាត់មុនណាតិចគេចឹងអាពាកហ្នឹងវាលឺចូលតិចយើងមុនគេទៀតហើយដល់ពេលយើងខឹងគេយើងឆ្អប់គេយើងសម្លុកយើងសម្លឹងដាក់គេហើយយើងចង្អុលគេមកអញចង់ស៊ីសាច់ឯងញ៉ាំអាហើយសួរថាទី2គឺប្អូនប្រុសណាជេងកំជាណាសួរថានៅហេតុទាំង3ហ្នឹងបើយើងដឹងថាអាហេតុទាំង3ហ្នឹងជាហេតុដល់ព្រមនៅសេចក្តីវិនាសអញ្ចឹងតើយើងត្រូវរកវិធីសាស្ត្រដើម្បីកាត់ផ្ដាច់កុំឲ្យសត្វលោកហ្នឹងប្រព្រឹត្តនៅធម៌ទាំងឡាយ3ហ្នឹងឥឡូវមុននឹងអាត្មានិយាយពីផលប៉ះពាល់ធម្មតាមុននឹងចូលដល់ផលវាតនិយាយហេតុសិនអញ្ចឹងត្រូវឆ្លើយសំណួរទី2នេះមុនឥឡូវមកឆ្លើយសំណួរទី2មុនពីព្រោះសំណួរទី2នេះវាជាហេតុណាហេតុដែលយើងត្រូវយកធម៌អីខ្លះទៅលះបង់ហើយយើងលះបង់យ៉ាងម៉េចណាកាលណាយើងលះបង់បានវាកើតចេញជាផលឧបមាប្រៀបហាក់បីដូចជាប្អូនយកដូងផ្លាប់មួយផ្លែយកទៅដាក់នៅដីហ្នឹងវាជាហេតុដល់ពេល10ឆ្នាំក្រោយដោះចេញជាផ្លែផ្កាមកអាហ្នឹងវាជាផលណាបើតើមានហេតុបានកើតផលឥឡូវយើងនិយាយហេតុខាងដើមសិនសំណួរទី2របស់ប្អូនប្រុសមុនចាំនិយាយពីផលប៉ះពាល់របស់ប្អូនស្រីខាងក្រោយណាតើយើងត្រូវយកធម៌អីទៅលះបង់នៅធម៌ទាំងឡាយ3យ៉ាងដែលជាហេតុដល់ព្រមនៅសេចក្តីវិនិច្ឆ័យហើយមិនមែនមានតែ3ទេណាតាមពិតមានច្រើនទៀតប៉ុន្តែណាអាដាមលើកឡើងខ្លីក្នុងទីនេះឲ្យត្រូវតាមណាបកណាគុណចាស់ធម្មកថាមាន3អង្គអញ្ចឹងបញ្ជាក់ញាតិញោមថាធម៌ដែលយើងត្រូវលះបង់ញោមកត់ណាសង្ខេបខ្លីៗណាជាឫសគល់ធំបំផុតដែលយើងអាចលះបង់ធម៌ទាំងអស់នឹងបានទី1គឺសតិគ្មានអីធំជាងសតិទៀតទេណាទី2សម្បជញ្ញៈទី3ហិរិទី4អោតបៈទី5បញ្ញាសម្រាប់កំណត់ដឹងហេតុនិងផលខុសនិងត្រូវល្អនិងអាក្រក់សនិងខ្មៅទី5បញ្ញាសតិសម្បជញ្ញៈហិរិអោតបៈណាបញ្ញាខាងចុងឥឡូវមិនបានអាត្មាបញ្ជាក់ថាធម៌ទាំង5នេះវាជាហេតុដើម្បីកាត់ផ្ដាច់នៅហេតុទាំងឡាយ3យ៉ាងបាញ់មិញនេះព្រោះហេតុទាំងឡាយ3យ៉ាងនេះឧបមាប្រៀបហាក់បីដូចជាជំងឺណាជំងឺណាសង្គមយើងកំពុងតែមានជំងឺ3ហ្នឹងធំណាស់បងអាដាមណាសប្តាហ៍ថ្ងៃនេះយើងមើលឃើញសង្គមយើងមានជំងឺ3ហ្នឹងមិនធម្មតាទេណាជាពិសេសជំងឺទី2គឺណាគ្រឿងសង្វឹងហ្នឹងតែម្ដងណាឈឺស្ទើរតែគ្រប់គ្នារាល់ថ្ងៃនេះអាកូនយើងស្រុកស្រែតាំង2ដល់13ដល់10អីផឹកថ្នោតជូរពេញក្រោមដើមថ្នោតមែនទេណាឈឺជំងឺនឹងគ្រប់គ្នាឥឡូវនេះណានឹងហើយយើងទៅបន្ទោសអ្នកណាណាយើងមិនដឹងថាត្រូវបន្ទោសអ្នកណាទេបដិបត្តិសង្គមយើងនឹងវាត្រូវដើរដល់នឹងមកដើរចូលមកឯអាដាមខ្សឹបថាលោកគ្រូឲ្យបញ្ជាក់រឿងគ្រឿងញៀនតិចផងណាពីព្រោះនឹងលើកទឹកចិត្តឯអាដាមណាសម្ដេចកលាហោមលោកខំប្រឹងប្រែងតើយើងត្រូវរកវិធីណាដើម្បីកាត់ថយគ្រឿងញៀនណាមុននឹងនិយាយពីធម៌ហ្នឹងមកចង់បញ្ជាក់រឿងញៀនហ្នឹងបន្តិចញៀននេះវាមានញៀនល្អញៀនមិនល្អបើដូចបងប្អូននៅវ័យប៉ុណ្ណឹងបើសិនជាអត់ញៀនឈួតបាត់ណាហើយដូចអាត្មាគ្រប់ព្រះអង្គនេះបើបួសឲ្យអត់សឹកក៏ឈួតដែរណាហើយស្រាប់តិចទៀតយល់មកកុំអាលថាលោកថាម៉េចមិនអត់សឹកទៅនិយាយទេទូរស័ព្ទអត់យប់ចូលអត់យប់អីដាច់នេះណាអត់ទេណាហ្នឹងហើយណាចង់និយាយជាមើលណាបើសិនជាវ័យប្រហែលបងប្អូនយើងអត់ញៀនក៏ឈួតហើយអត់ញៀនហ្នឹងយើងញៀននឹងអីយើងមិនមែនញៀននឹងស្រីស្រាលបែងបៀបនណាដែលយើងឃើញសពថ្ងៃក្នុងរូបភាពសង្គមរបស់យើងទេដែលចង់បញ្ជាក់ថាប្អូនមិនញៀនហើយឈួតនេះគឺមានន័យថាយើងអត់ញៀននឹងការសិក្សាបើយើងអត់បានរៀនសូត្រស្វែងរកចំណេះដឹងណាអត់ញៀននឹងការស្វែងរកចំណេះដឹងនេះនៅក្នុងវ័យហ្នឹងឲ្យហើយទេដល់ពេលដែលបច្ឆមវ័យនឹងជារាវ័យវ័យចុងក្រោយប្អូននឹងវង្វេងហើយអត់ដឹងខុសដឹងត្រូវទេគេដឹកគេទាញទៅណាក៏បានហើយសង្គមជាតិមួយដែលអភិវឌ្ឍជឿនលឿនទៅបានមិនមែនតែប្រមុខរដ្ឋប្រមុខថ្នាក់ដឹកនាំនៃរដ្ឋទេចូលរួមចំណែកពីប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈទាំងថ្នាក់មជ្ឈិមថ្នាក់ក្រោមជាតិនឹងមានចំណេះចេះដឹងទៅបានយើងអភិវឌ្ឍសង្គមជាតិរបស់យើងនឹងវារីកចម្រើនជឿនលឿនតែប្រសិនបើប្រជាពលរដ្ឋមិនសូវមានចំណេះដឹងទោះបីជាថ្នាក់ដឹកនាំមានចំណេះដឹងកម្រិតវប្បធម៌ការដឹកនាំល្អយ៉ាងណាក៏មិនងាយដឹកនាំរដ្ឋមួយនឹងឲ្យរីកចម្រើនទៅបានដែរណាបងត្រូវចាំ ណាហើយដឹកនាំរដ្ឋនឹងឲ្យរីកចម្រើនគឺវិស័យពីរធំធំដែលត្រូវគិតវិស័យសុខាភិបាលនិងវិស័យអប់រំនេះអូដែលអាដាមលើកប្រធានបទមកហ្នឹងអញ្ចឹងបើសិនជាបងអូនអត់ញៀននឹងការសិក្សាអត់ស្វែងរកការចេះដឹងហ្នឹងហើយយើងអត់ល្អទេណាឈួតហើយតោះទេបងអូនហៅឡូណាស្រាប់បានទេអូអត់ញៀននឹងរៀនមិនមែនញៀននឹងអីទេអូណាកុំតែញៀនរឿងមួយទៀតណាយើងអត់ញៀននឹងរៀនគឺអត់ល្អទេអូចុះលោកនេះអូបើបួសហើយអត់សឹកឈួតដែរនោះមិនទៅអូមិនមែនបួសហើយទៅដូចស្បង់ជីវរទៅជាខោជើងពីរដូចបងអូនទេអត់សឹកនេះចង់មានន័យថាបួសហើយអត់រៀនធម៌រៀនវិន័យអត់សិក្សាធម៌អាសិក្ខាវិន័យអត់បដិបត្តិធម៌អាវិន័យក៏ឈួតដែរតោះណាណាហ្នឹងហើយមានបកគលមួយចំនួនដោយសារអីយើងមើលបច្ចុប្បន្ននេះហើយកុំតែម៉ៅលោកណាណាបកគលហ្នឹងតាមស្រួលហ្នឹងលួចស្ពោលោកយកមកឆ្លៀកទេមិនមែនបួសត្រឹមត្រូវទេតោះណាណានឹងអញ្ចឹងហើយយើងកុំទៅម៉ៅលោកពេញមកប្រទេសរាប់ម៉ឺនអង្គអញ្ចឹងបើបួសហើយអត់សិក្សារៀនសូត្រធម៌អាសិក្ខាវិន័យអត់បដិបត្តិធម៌ប្រតិបត្តិធម៌ក៏ណានាំបកគលហ្នឹងមិនល្អដែរណានឹងបួសអត់សឹកគឺមិនល្អអត់សឹកអញ្ចឹងតោះណាណាមិនអត់សឹកតនាងនាងទេក៏អាត្មាអីក៏ណាចាំងតាំងចិត្តហើយក៏ថានឹងនៅអញ្ចឹងរហូតអនុមោទនាទៅសូមអនុមោទនាហីសាធុមែនក៏ណានឹងហើយណាប៉ុន្តែដឹងថាតើយើងនៅដល់កម្រិតណាទេប៉ុន្តែចិត្តនឹងវាតាំងថាចង់នៅអញ្ចឹងអូណាហើយបួសតាំងពី2ដល់10ឥឡូវ34 35ហើយ20ឆ្នាំជាងដែរហើយអូហើយនឹងតស៊ូទៅមុខទៀតចាត់ទុកថាឥឡូវនេះវាពាក់កណ្ដាលជីវិតណាពីព្រោះអាយុខៃពុទ្ធសាសនាឥឡូវនេះយើងគិតពីពុទ្ធសាសនាអតិកន្តានេះកន្លងមកបាន2560ហើយអញ្ចឹងមនុស្សរស់បាន70ឆ្នាំប្រហែលថ្ងៃទេអូណាហ្នឹងហើយអញ្ចឹងតិចសល់តិចហើយ30ជាងនេះស្មើនឹងពាក់កណ្ដាលឥឡូវយើងនិយាយរឿងប្រធានបទយើងដែរយើងយកធរអីខ្លះទៅលះបង់ណាហេតុទាំងឡាយ3នឹងដូចអាត្មាបញ្ជាក់ទី1សតិទី2សម្បជញ្ញៈទី3ហិរិទី4អោតបៈទី5បញ្ញាមនុស្សបើគ្មានសតិរលឹកដឹងខ្លួនឯងទេគ្មានសម្បជញ្ញៈរលឹកដឹងខ្លួនគ្មានហិរិអោតបៈទេនាំឲ្យបុគ្គលនឹងប្រព្រឹត្តនៅទង្វើ3ហ្នឹងក៏ជាហេតុណាគ្មានសតិដឹងខុសដឹងត្រូវមិនដឹងបុណ្យបាបគុណទោសល្អអាក្រក់ទេនាំឲ្យសត្វលោកនឹងទៅលួចឆក់ប្លន់កັບកេងប្រវាញ់ផឹកស៊ីស្រីញីអូនបងលួចឆក់ប្លន់ប្រពន្ធកូនអ្នកដតីដូចយើងឃើញរូបភាពក្នុងសង្គមយើងសពថ្ងៃដោយសារអីដោយសារអត់មានហិរិអោតបៈខ្មាស់បាបក្រែងបាបវាអត់ខ្លាចបើប្រពន្ធមួយហើយនៅមិនសក់ទេបើទៅយកថែមមកមួយទៀតប្រពន្ធមួយទី2ហ្នឹងនៅមិនសក់ទេទៅយកមកថែមមួយទៀតអាមួយហ្នឹងនៅមិនសក់ទេទៅរកក្រៅខ្លះទៀតមិនចេះឆ្អែតដោយសារអីដោយសារយើងអត់មានសតិរលឹកដឹងខ្លួនយើងអត់មានហិរិខ្មាស់បាបខ្លួនយើងអូណាតើកាលណាអត់មានហិរិអោតបៈហើយបុគ្គលនឹងប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្តពិតប្រាកដតើកាលណាសត្វលោកនឹងប្រព្រឹត្តអាក្រក់ដោយកាយទ្វាវិជ័យទ្វាមโนទ្វាហើយនេះជាហេតុវិបាកឲ្យផលមកវិញជាទុក្ខនឹងញោមចំណាំអញ្ចឹងហើយយើងមើលសង្គមយើងសពថ្ងៃក៏អញ្ចឹងមែនជាពិសេសហេតុបីបានអាត្មាថាអញ្ចឹងពីព្រោះមានញាតិញោមភាកច្រើនច្រើនតែខលទូរស័ព្ទមកណានឹងសួរលោកគ្រូឲ្យមានធម៌អីអប់រំចិត្តខ្លះកណាពិបាកចិត្តណាស់តែពិបាកចិត្តរឿងអីកូនទៅរៀននៅស្រុកគេក៏មិនតែអត់ទេអាកូនវាទៅស្រុកគេទៅស្រុកគេវាមានអីបើតោះតែឥឡូវនេះនៅពីអ្នកតាវាស្រឡាញ់គ្នាតាំងពីក្មេងរហូតដល់អាយុ60ជាងហើយគាត់ចិត្តជាងហើយនៅជាតិអូបាទមិនសบายចិត្តសោះស្ដាប់ធម៌ក៏មិនចូលធ្វើអីក៏មិនកើតដេកក៏មិនលក់បាយក៏មិនឆ្ងាញ់តើរកវិធីសាស្ត្រអីដើម្បីអប់រំចិត្តកុំឲ្យចិត្តនឹងវាណាកើតទុកខ្វល់ចិត្តនឹងរឿងហ្នឹងណាឃើញលឺអញ្ចឹងគ្រប់ច្រើនគ្រួសារសម័យនេះណានឹងអញ្ចឹងបងណាមនុស្សប្រុសយើងអញ្ចឹងបងឲ្យតែមនុស្សប្រុសលើកលែងទៅលោកម៉ានអង្គនេះទេបងណាអូវាមិនតាន់ចេះស្រឡាញ់ឯអាយដំអត់ទេបងណាប្រុសឯណានោះទេបងណានឹងចង់បញ្ជាក់ញាតិញោមថាអញ្ចឹងបានពាក្យខ្មែរគេថាបើចង់សនុកឲ្យយកប្រពន្ធម៉ានពីរអីបើចង់សនុកឲ្យយកប្រពន្ធមួយបើចេះថាចង់សនុកឲ្យយកពីរអញ្ចឹងបានប្រៃចេះតែយកពីរអូណាចង់សនុកឲ្យយកប្រពន្ធមួយហើយបើចង់ព្រួយឲ្យយកពីរហើយបើចង់អត់ស៊ីឲ្យយក3ចង់ដេកដីឲ្យយក4ហើយបើចង់ងាប់ខ្លួនយក5អូហ្នឹងហើយហើយអាអ្នកប្រពន្ធច្រើនហ្នឹងមិនស្រួលឯណាញោមអូច្រើនណាដាច់បាយទៅធ្វើការមកវិញប្រពន្ធទី1គាត់ថាអូបែបប្តីអញស៊ីបាយផ្ទះប្រពន្ធទី2គេអត់ទុកឲ្យស៊ីតិចអូណាដល់ទៅផ្ទះទី1ទៅអត់ទេខ្ញុំបានបងឯងហូបផ្ទះទី2ដល់ពេលផ្ទះទី1អត់រត់ទៅផ្ទះទី2ផ្ទះទី2គេថាអូខ្ញុំអត់ដឹងផងស្មើបងឯងហូបផ្ទះទី3ហើយអូដល់ទៅផ្ទះទី3ស៊ីអស់ទៀតស្មើបងឯងទៅផ្ទះទី4ដាច់ទាំងបាយទៀតមែនទេអឺបងណាអញ្ចឹងបានក្រមងុយប្រាជ្ញឈួនលោកបច្ចៈ ណាចង់សេចក្តីសុខឲ្យយើងបានស្មោះមួយនឹងមួយណាយកគ្នាជាប្តីប្រពន្ធកាន់គ្នាខុសត្រូវអីឈឺជាក្រៅរងាអីមានភាពស្មោះត្រង់រវាងគ្នានឹងគ្នានាំហេតុនាំឲ្យបាននៅសេចក្តីសុខហើយតើកាលណាយើងប្រព្រឹត្តធម៌ទាំងអស់នឹងហើយអត់មានសេចក្តីសុខទេបងអូនអត់មានសេចក្តីសុខទេហើយរឿងស្រឡាញ់ជាប់ជាពាក់នេះមានដូចគ្នាទាំងអស់អត់មានអ្នកណាអត់មានទេសំបីអ្នកនិយាយនេះទោះបីជាវាមិនធ្លាប់មានស្នេហាក៏ពេលខ្លះចេះមើលទៅគេទៅឃើញគេស្អាតនឹកឃើញក្នុងចិត្តទេចកូននរណាក៏ស្អាតអីស្អាតមិនដល់ហើយទៅក៏ចេះសរសើរក្នុងចិត្តតកូនគេស្អាតហ្នឹងដែរមែនទេចឹងរឿងសេចក្តីជាប់ចម្ពាក់ឆន្ទរាគៈរបស់សត្វលោកនេះមិនថាក្រហោះឬបព្វជិតទេឲ្យតែជាពុថុជនព្រោះចិត្តនឹងប្រៀបឧបមាហាក់បីដូចជាទឹកនៅលើស្លឹកឈូកវាកលាច់ចុះកលាច់ឡើងកលាច់ចុះកលាច់ឡើងជួបចាក់ខុកឃើញរឿងល្អទៅឃើញរូបល្អទៅក៏សោមនស្សផ្លែតជាមួយនឹងរឿងឃើញនឹងទៅសោតប្រសាទនេះស្ដាប់ឮទៅសោមនស្សតោមនស្សជាមួយនឹងការស្ដាប់ឮពីរោះនឹងទៅឬឮមិនពីរោះទៅក៏តោមនស្សបដិខៈឆ្នាំងថាខឹងក្រោតជាមួយនឹងសម្លេងនឹងទៅខឹងក្រោតជាមួយនឹងការឃើញនឹងទៅនឹងហើយជាចិត្តរបស់ពុទ្ធជនអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកឲ្យយើងយកសតិណាជាខ្សែចងដ៏រឹងមាំអត់មានខ្សែអីចងក្រៅពីសតិនឹងទេរលឹកដឹងខ្លួនយើងរឿយរឿយជានិច្ចជាកាលណាសតិនឹងខ្លាំងណាស់ចឹងញោមត្រូវមានសតិសម្បជញ្ញៈនឹងចងខ្លួនយើងជានិច្ចណាកុំឲ្យខ្លួនយើងធ្លាក់ចុះនៅក្នុងអបាយមុខណាធម៌ទាំង3ហ្នឹងចាប់ទុកថាជាអបាយមុខហើយជាហេតុដល់ព្រមនៅសេចក្តីវិនាសណាចឹងយើងកុំប្រព្រឹត្តកន្លងមិនបានអាត្មាបញ្ជាក់ខាងដើមថាមិនថាតែកុហកទេមានចិត្តស្រឡាញ់ណាមិនចេះចប់មិនចេះឆ្អែតបានមួយហើយមិនគ្រប់សំបីតែសម័យព្រះមើលព្រះអង្គប្រពភិក្ខុមួយអង្គលោកស្រឡាញ់នាងឧត្តរានាងឧត្តរាលះបង់ប្តីណាក៏លះបង់ប្តីដើម្បីបានទៅបួសណាទៅបួសអាយុ20ជាងហើយចឹងរូបសម្បត្តិវានៅស្អាតហើយដល់កោសក់អស់ហើយទៅនៅណាបដិបត្តិធម៌មានភិក្ខុផ្សេងផ្សេងណាដែលនៅជាបឋិជនហ្នឹងអាងាចងាយយប់យប់ឡើងហ្នឹងទៅដើរកវែលខ្ទមនាងឧត្តរានឹងលោបមើលគេធ្វើអីណោះអញ្ចឹងបានព្រះលោកអត់ឲ្យភិក្ខុនេះបួសហើយនៅក្បែរភិក្ខុទេបើឲ្យដាក់ដាច់ដល់ឡែកដល់ឡែកពីគ្នាអូណានៅទៅលោបមើលខ្ទមគេដើរកវែលក្នុងខ្ទមហ្នឹងងាយឡើងគេធ្វើអីយប់ឡើងគេធ្វើអីនេះវាមានអញ្ចឹងដែរបរិជាមកព្រះអង្គលោកស្រឡាញ់នឹងរៀងសរិមាស្រឡាញ់ប្រពន្ធមន្ត្រីណាដេកមលក់បាយឆ្ងាញ់នៅមិនសក់ដូចគ្នាអូណាលោកមួយអង្គទៀតលោកស្រឡាញ់នឹងនាងសរិមានឹងដូចគ្នាប៉ះសិនបើយើងមានសតិពិចារណាបន្តិចបន្តិចទេយើងនឹងលែងប្រព្រឹត្តខុសរឿងហ្នឹងលែងទៅស្រឡាញ់ប្រពន្ធកូនអ្នកដតីលែងទៅប្រព្រឹត្តខុសរឿងហ្នឹងសតិយើងរលឹកយ៉ាងម៉េចឆ្នាំពិសេសសតិយើងរលឹកថាអូណអញកើតមកតែខ្លួនទៅទេទៅវិញទៅទេណារូបនេះជារបស់សោះសូន្យទៅទៅទេរកក្លឹមមិនមានការរស់នៅទោះបីជាប្រពន្ធក្មេងក៏ដោយប្រពន្ធចាស់ក៏ដោយគ្រាន់តែជាការសោយនៅអារម្មណ៍ជាសុខជាទុក្ខមួយគណៈមួយគណៈចិត្តរកក្លឹមសាររកប្រយោជន៍អីអត់មានរឿងអីដែលអញទៅប្រព្រឹត្តខុសប្រពន្ធកូនអ្នកដតីនាំឲ្យអាសោចអាសាបងគេឈ្មោះកិត្តិយសធនធានទ្រព្យសម្បត្តិពេលខ្លះរហូតដល់អាយុជីវិតអញ្ចឹងរឿងអីដែលយើងទៅប្រព្រឹត្តខុសណាហើយសតិយើងរលឹកទៀតថាក្មេងក៏ដោយចាស់ក៏ដោយស្អាតក៏ដោយមិនស្អាតក៏ដោយរូបល្អក៏ដោយមិនល្អក៏ដោយសក៏ដោយខ្មៅក៏ដោយណាទោះបីកើតមកខ្មៅកញ្ញេះសក់កញ្ញាញ់សោយឆ្ញាញ់អត់ថ្មិញមានអញ្ចាញក៏ដោយរូបនឹងវាស្អាតដូចបវរកញ្ញាក៏ដោយស្អាតតែខាងក្រៅទេតែធាតុពិតខាងក្នុងនេះគឺដូចគ្នាទាំងអស់មែនទេដល់យើងពិចារណាអញ្ចឹងទៅយើងអត់ទៅប្រព្រឹត្តខុសលើអ្នកដទៃកើតទេពិចារណាថាជាសត្វសឹងតែជារបស់ពុកផុយស្អុយរសាយដូចមិនស្រួលណាហ្នឹងហើយយើងមកជីវិតយើងនោះវាស្មោះនឹងប្តីណាលើកលែងតែប្តីឯណាវាមិនសូវស្មោះនឹងយើងនោះអញ្ចឹងយើងក៏បីគិតថាគុណធម៌របស់ប្រពន្ធខ្ញុំនេះល្អណាស់ណាដែលខ្ញុំគួរលះបង់ថែរក្សាប្រពន្ធកូនខ្ញុំឲ្យបានល្អមិនគួរអីខ្ញុំទៅប្រព្រឹត្តខុសព្រៃផ្សៃប្រពន្ធកូនអ្នកដតីពិចារណាថារូបនេះជារបស់សោះសូន្យទៅទេរកក្លឹមមិនមានណារឿងអីដែលយើងត្រូវប្រព្រឹត្តណាបាបញ្ចវរីមើលមកលើករឿងមួយពិចារណាចំពោះរូបឲ្យញាតិញោមនឿយណាយជាពិសេសញោមប្រុសប្រុសដែលមើលទូទស្សន៍នៅគេឋានសម័យព្រះព្រះអង្គប្រពអំពីនាងសរិមាជាស្ត្រីសោភិនីហើយនាងសរិមាហ្នឹងគឺ500ជាតិគ្រាន់តែជាស្ត្រីសោភិនីបុព្វកម្មរបស់នាងណាត្រូវធ្វើណាចិញ្ចឹមជីវិតដោយមុខរបរអញ្ចឹងប៉ុន្តែជាតិហ្នឹងនាងកើតជាស្ត្រីសោភិនីមានរូបសម្បត្តិស្អាតគ្រប់ជាតិណានាងសរិមារូបសម្បត្តិស្អាតណាស់ដោយអានិសង្សនៃការបានសាងណាប្រគេនចៃវរទានចំពោះព្រះបច្ចេកពុទ្ធ។